សួស្តីបងប្អូនថ្ងៃនេះថ្ងៃទី11ខែ7ឆ្នាំ2026បងប្អូនណាយើងមកខាងភូមិដងតុងឃុំវឌ្ឍនៈស្រុកសម្បូរខេត្តកញ្ចេះបងប្អូនណាយើងមកបកគលប្អូនអើបកគលផ្ទះជូនបងប្អូននៅនៅខាងហ្នឹងយើងធ្វើឲ្យរួចរាល់100%បងប្អូនហ្នឹងហើយហ្នឹងហើយស្អាតណាស់បងប្អូនហ្នឹងប្រភេទវីឡាឡៅទឿស្អាតណាស់បងប្អូនបាទ បងប្អូនមានចំណាប់អារម្មណ៍អាចតាក់ទងមកបានបងប្អូនណាបាទយើងមើលទៅជ្រីជ្រុងអីម៉ូតអីគឺស្រស់ស្អាតខ្លាំងតែម្ដងបងប្អូនណាប្រភេទតតភ្លើងអីគឺយើងរៀបរយគឺមកស្រស់ស្អាតបងប្អូនបាទហ្នឹងហើយផ្ទះនេះមាន3បន្ទប់គេងបងប្អូនហ្នឹងហើយហើយយើងមកខាងនេះនេះខាងនេះខាងនេះស្អាតណាស់បងប្អូនណាខាងនេះយើងមានពយជាហៀងណាយើងពយជាហៀងពយជាហៀងគឺស្អាតហ្មងបងប្អូនណាមានកញ្ចក់ជាហៀងមានពយជាហៀងគឺស្អាតតែម្ដងបងប្អូនបាទ ហ្នឹងហើយយើងឡើងមកមើលលើខាងលើខាងលើនេះយើងមានភ្លើងមយោលឲ្យមួយនេះភ្លើងមយោលគឺស្អាតណាស់បាទហើយទ្វារឈើបាទខាងខាងក្នុងស្អាតណាស់កន្លែងទួញើល្វឹងនេះធំតលាយគឺស្រស់ស្អាតតែម្ដងបងប្អូនណាបាទបាទបងប្អូនមានចំណាប់អារម្មណ៍អាចតាក់ទងមកក្រុមការងារសឿនសភាយើងខ្ញុំបានបងប្អូនណាក្រុមការងារយើងខ្ញុំមានទទួលសាងសង់25ខេត្តក្រុងបងប្អូនបាទ បាទភ្លើងពិដានអីគឺស្រស់ស្អាតណាស់បងប្អូនអើយនេះហើយទ្វារទ្វារឈើមួយសាច់មួយសាច់គឺសាច់ឡស្អាតស្អាតណាស់បងប្អូនបាទហ្នឹងហើយហើយការ៉ូប្រភេទការ៉ូប្រភេទគាត់ស្រឡាញ់របៀបការ៉ូឈើបាទហ្នឹងហើយហើយនេះប្រកាន់ដៃដែកឯងបានតែស្អាតណាស់បងប្អូនហ្នឹងហើយបាទហើយយើងមកខាងក្រោមនេះមានមកមើលបន្ទប់ពីរបន្ទប់បន្ទប់ក្រោមនេះបន្ទប់ក្រោមមួយបាទបន្ទប់ក្រោម មានភ្លើងវិដានអីអីគឺយើងរៀបរយមកស្អាតតែម្ដងបងប្អូនបាទហ្នឹងហើយតម្លៃជាង40000ទេបងប្អូនតម្លៃជាង40000ទេ4បងប្អូនមានចំណាប់អារម្មណ៍អាចតាក់ទងមកបានបងប្អូនណាបាទទ្វារឈើគឺស្អាតណាស់បងប្អូនណាហើយយើងមកខាងនេះមកចក្រានបាយបងប្អូនណាបាទចក្រានបាយនេះយើងចាក់ថាសចក្រានឲ្យស្អាតចាហ្នឹងហើយភ្លើងវិដានអីគឺស្អាតណាស់បងប្អូនណាបាទនេះហើយខាងនេះខាងនេះបន្ទប់ទឹកបងប្អូនណានេះបន្ទប់ទឹក បន្ទប់ទឹកមួយបាទហ្នឹងហើយស្អាតណាស់បងប្អូនបាទគឺស្រស់ស្អាតតែម្ដងផ្ទះនេះយើងដាក់ទ្វារឈើឲ្យទៀតនេះទ្វារឈើខាងក្រោយនេះទ្វារឈើខាងចេញខាងក្រៅនេះក៏យើងដាក់ឲ្យដែរផ្ទះនេះតម្លៃ43000បងប្អូនណាកាន់សោចូលនៅបាទបាទស្អាតណាស់បងប្អូនបាទតតឹង6បដោយ12កន្លះបងប្អូនណាបាទតឹង6បដោយ12កន្លះឥឡូវយើងឡើងមកលើខាងលើបងប្អូនណាឡើងមកលើបាទខាងលើនេះមានពីរបន្ទប់បងប្អូនពីរបន្ទប់បាទ ស្អាតណាស់បងប្អូនបាទហ្នឹងហើយបាទនេះយើងមកបន្ទប់មុខបន្ទប់ទី1បងប្អូនណាបន្ទប់នេះនេះនេះបន្ទប់ស្អាតណាស់បងប្អូនណាទ្វារឈើគឺអេនសេហ្មងបាទនេះហើយដានភ្លើងគឺមកស្រស់ស្អាតបងប្អូនណាបាទហើយយើងមកបន្ទប់ទី2នេះបន្ទប់ទី2ក៏ដូចគ្នាដែរបងប្អូនណាបាទហ្នឹងហើយហើយមកនេះប្រងដា រងដាវាប៉ុណ្ណេះនេះនេះបាទហ្នឹងហើយប្រកាន់ដៃកន្លែងនេះយើងសម្រាប់ដើរទៅមកដើរលេងអីចឹងណាហើយខាងនេះទប់ទឹកបងប្អូនបាទនេះទប់ទឹកបាទហ្នឹងហើយបាទផ្ទះហ្នឹងមានតែប៉ុណ្្នឹងទេបងប្អូនបាទហើយនេះមើលភ្លើងខាងនេះមុខអាតដែរបងប្អូននេះគឺយើងរៀបរយប្រកាន់ដៃគឺស្រស់ស្អាតតែម្ដងបងប្អូនបាទហ្នឹងហើយ ផ្ទះហ្នឹងមានតែប៉ុណ្្នឹងទេបងប្អូនណាអរគុណបងប្អូនហើយដែលតែងតែគាំទ្រដល់ក្រុមការងារសឿនសុភាយើងខ្ញុំបាទជំរាបលា។